ចរត់ហើយមកដណ្ដឹងបងសឿមហើយលោកប៉ែម៉ែនៅសឿមនៅនាងនេះនិយាយអីអាក្រក់ស្ដាប់ម្ល៉េះនៅសឿមអាវាស្នាថ្ងៃនេះក្របខ្ញុំម្ល៉េះទៅដាក់គេផងមនុស្សតមុនអញ្ចឹងកុំដាក់អីបងសឿមឆាប់ទៅមើលទៅចាកូនចាំនៅលើដូចជាប្លែកណាកូនកុំសូវរងរឿងជាមួយវាស្នាពេកអាណិតគ្នាផង លោកអ៊ំលោកអ៊ំលោកអ៊ំនាងចាន់នាងចាន់មានរឿងអីនឹងស៊ឹមបានជាតិហេតុប្រហប់ម្ល៉េះវាស្នាវាស្នាបាត់ពីផ្ទះហើយទៅមើលចំការខាងក្រោយមើលក្រែងលោកគេនៅទីនោះមើលអស់ហើយតែអត់ឃើញទីណាលោកអ៊ំមកទៅនៅគេតំណាងចេះណោះអូលោកអ៊ំមានសម្បត្តិមួយច្បាប់ លោកអ៊ំជាទីគោរពខ្ញុំដឹងថាធ្វើនេះមិនគប្បីចំពោះទង្វើដែលលោកអ៊ំមានចំពោះខ្ញុំតែដើម្បីអ្នកដែលខ្ញុំគោរពហើយជាអ្នកមានគុណដែលមិនអាចកាត់ថ្លៃបានមានតែរូបខ្ញុំសុខចិត្តលាទៅឲ្យឆ្ងាយដើម្បីភាពសុខសាន្តក្នុងគ្រួសារលោកអ៊ំលោកអ៊ំជាទីគោរពនិងជាអ្នកមានគុណបើសិនជាមានជាតិក្រោយពិតមែនខ្ញុំសូមកើតជាអ្នកបម្រើក្នុងគ្រួសាររបស់លោកអ៊ំដើម្បីឲ្យបានសងនៅជាតិនេះជាទីបញ្ចប់ ខ្ញុំសូមការជាអ្នកបម្រើក្នុងគ្រួសាររបស់លោកអ៊ំដើម្បីឲ្យបានសងនៅជាតិនេះជាទីបញ្ចប់ខ្ញុំសូមគោរពជូនពរសូមលោកអ៊ំប្រកបតែសេចក្តីសុខគ្រប់ពេលវេលាជានិរន្តរ៍តរៀងទៅលីហើយលាទាំងអាឡ័យពីក្មេងកំព្រាវាសនាតើលោកពូកូនមានយាយស្អីជាមួយនឹងវាសនាដែរទេកូនអត់ដឹងដែរទោះបីលោកពូនិយាយអីក៏ដោយក៏វាសនាមិនត្រូវធ្វើបែបនេះទេ មែនហើយមុនតាណាម៉ាណាក៏ត្រូវមានមួយម៉ាត់ដែរມັນខានចឹងឯអ្នកនេះប្រកាសជិះមានមូលហេតុអីហើយលោកប៉ែគិតអីច្រើនមុនគេធ្វើអញ្ចឹងប្រកាសជិះគេមានកន្លែងស្នាក់នៅហើយហេជំរាបសួរល្អមចាជំរាបសួរល្អមករណាបានក្មួយមកល្អហើយ វាស្នាចេញពីផ្ទះបាត់ហើយវាស្នាចេញពីផ្ទះអូមែនហើយប្រហែលថ្ងៃមុនចេះតែសុំខ្ញុំទៅនៅឯពួនវិញតាខ្ញុំអង្គគិតមករយៈសិនមិនក៏មានរឿងបែបនេះទៅវិញចាមិនក៏វាស្នាមានកំណត់ឈួតអញ្ចឹងណាបើចង់ដឹងច្បាស់តើសូមពីដោះដឹងហើយព្រោះមិនសានមិញខ្ញុំឃើញគេនៅពីដើមនិយាយគ្នាតែមិនដឹងនិយាយពីរឿងអីទេជាល្បិចលបាហើយអូឬក៏វាស្នា ស្លាញ់ពីដោមិនអាចទេចេះចុះចាំស្អែកខ្ញុំទៅសួរពីដោចុះចាំខ្ញុំទៅហៅសកុនទៅរកនៅឯពួនពីដោ ពេលសុំសារភាពរៀបរាប់ប្រាប់ស្រីចិត្តមានដំឡៃគ្មានថ្មីឡើយអូនដឹងការពិតឲ្យចិត្តបងផិតភ័យគេបំភ្លៃក្នុងនៃបងភ្លឹងបងគេប្រជែងដណ្ដើមយកអូនពីទ្រូ เรียงเบ็ดดวงจอดบ้องท่ากบดจัดสนสมองมันบ้องลุยโตมีนทำไมมันกาไลชนะอีลุยและปุ่นทบดมันซ้อมเกให้กูโจตัวกำสอดอ้อยโอนชื่อสุ่มกระจัดสอบบ้องเก็บเอาเป็นชาวอ้อยบ้องรวมซ้อมแดงปุ่นจะสไตล์เกลือบวงประไล่พลอดแป้งโด บ้องกัดบ้องคูตุ้มเล่งตุกเลือบ้องดับแบดดวงอ้อยมองเอาราเงียกลวนไงนิ่งเปลโอนประกันขังบ้องเติบดังทาเรื่องแดงหนึ่งกลัวเนียงนา
เกมียนบ่มนองอดอาลออกกระดับซา